ម៉ែបងប្អូនខ្ញុំបាទលោកគ្រូព្រះហៅគ្រូថាន់ថ្ងៃនេះខ្ញុំមានដំណឹងល្អមួយសម្រាប់ចែកជូនលោកម៉ែបងប្អូនដែលតាក់ទងនឹងក្បាច់គុណបុរាណខ្មែរយើងហើយតែងតែឆាសួរខ្ញុំថាលោកគ្រូខ្ញុំចង់ហាត់រៀនក្បាច់គុណតើខ្ញុំទៅរៀននៅឯណាអញ្ចឹងខ្ញុំក៏បង្កើតកម្មវិធីមួយបង្រៀនក្បាច់គុណតាមអនឡាញអញ្ចឹងវាជាភាពងាយស្រួលសម្រាប់ពួកម៉ែបងប្អូនដែលនៅតាមខេត្តឬក៏តាមទីជនបទឆ្ងាយឆ្ងាយពីរាជធានីភ្នំពេញឬក៏ពួកម៉ែបងប្អូននៅក្រៅប្រទេសដូចជាកូរ៉េនៅថៃតែងតែឆាតស៊ូខ្ញុំក្នុងការត្រៀមអញ្ចឹងនៅក្នុងក្បាច់គុណអនឡាញនោះគឺមាន120ក្បាច់អញ្ចឹងក្នុង120ក្បាច់នេះគឺតម្លៃ45ដុល្លារហើយរៀនបានរយៈពេល1ឆ្នាំអញ្ចឹងវាជាភាពងាយស្រួលមែនតើសម្រាប់ធ្វើឲ្យពួកម៉ែបងប្អូនអាចស្វែងយល់នៅក្បាច់គុណបរានខ្មែរយើងពីមូលដ្ឋានគ្រឹះតាអ្វីទៅដែលហៅថាទ្វាតាអ្វីទៅដែលហៅថាមេតាអ្វីទៅហៅថាក្បាច់តាអ្វីទៅហៅថាស្លីបអញ្ចឹងនៅក្នុងនោះគឺនឹងបញ្ជាក់នៅក្នុងការរៀនក្នុងការខំក្នុងការវាយចេញកែងឆាក់វាមិនគឺមានទាំងអស់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់ទំនាក់ទំនងស៊ូពលមានពីការចុះឈ្មោះរៀនតាមអនឡាញគេរៀនបែបណាទំនាក់ទំនងតាមវិណាអញ្ចឹងខ្ញុំនឹងដាក់លេខ2ខ្សែខាងក្រោមនេះដើម្បីពុកម៉ែបងប្អូនងាយស្រួលក្នុងការស៊ូពលមានគាត់ដើម្បីហាត់រៀនតាមអនឡាញអញ្ចឹងខ្ញុំបានលោកគ្រូវរៈហើយគ្រូអធានសូមអរគុណសូមជម្រាបលាសម្រាប់ព័ត៌មានបន្ថែមក្នុងការចុះឈ្មោះហាត់រៀនក្បាច់គុនបកតោតាមអនឡាញសូមទំនាក់ទំនងតាមលេខទូរស័ព្ទ0923 23 98 02